ឆ្នាំក្រោយខ្ញុំនឹងឈប់លួចដឹងថាខុសឆាប់កែប្រែចាត់ទុកថាជាប្រសើរបំផុតអ្វីដែលគួរឲ្យសោកស្ដាយនោះគឺការដឹងថាខ្លួនខុសតែមិនព្រមទទួលកំហុសព្រមទាំងរកវិធីដោះសារឲ្យខ្លួនរួចផុតពីខុសមនុស្សប្រភេទនេះមានច្រើនរាប់មិនអស់មូលហេតុដោយសារអ្នកទាំងនោះមិនមានភាពក្លាហានគ្រប់គ្រាន់ក្នុងការទទួលកំហុសភាពខ្ពង់ខ្ពស់របស់មនុស្សមិនមែនសំដៅលើថាអ្នកនោះមិនធ្លាប់ធ្វើអ្វីខុសនោះទេការធ្វើខុសវាជារឿងពិបាកនិងជៀសវាងបំផុតតែចំពោះមនុស្សល្អមានគុណធម៌គេនឹងមានសេចក្តីក្លាហានគ្រប់គ្រាន់ក្នុងការទទួលស្គាល់កំហុសហើយព្យាយាមកែសម្រួលខ្លួនឯងសាជាថ្មីក្នុងសម័យឈុនឈីវគ្រាមួយនោះតែយើងជឿជាមន្ត្រីនកោសុងបានពិភាក្សាពីបញ្ហាគ្រប់គ្រងប្រទេសជាមួយនឹងម៉ឹងជឺបានលើកយកបញ្ហាអត់ឃ្លានរបស់ប្រជាជនមកវែកញែកដោះស្រាយដោយនិយាយថាក្រៅពីគ្រោះភ័យធម្មជាតិការរងស្ងួតដែលធ្វើឲ្យប្រជារាស្ត្រជួបប្រទះនឹងភាពលំបាកទៅហើយនោះពន្ធអាករក៏នៅតែជាភារៈដ៏ធ្ងន់ធ្ងរផងដែរអត្ថបទតាក់ទងអំពីក5យ៉ាងក្រកិច្ចក្រកក្រដឹងក្រយល់ក្រវៃឆ្នៃទាស់ក្រោយពីការជែកវែកញែកមួយស្របក់ធំមកតែយិនជឺក៏យល់ព្រមទទួលយកការពិតត្រង់ចំណុចនេះហើយសន្យាថានឹងកាត់បន្ថយពន្ធអាករខ្លះតែមិនអាចកាត់ផ្តាច់ភ្លាមនោះទេគឺរងចាំតដល់តែឆ្នាំខាងមុខទើបកាត់ផ្តាច់បានចំណែកក្នុងឆ្នាំនេះបានគ្រាន់តែបន្ធូរបន្ថយខ្លះប៉ុណ្ណោះស្ដាប់យោបល់របស់តែយិនជឺហើយម៉ឹងជឺអង្គុយស្ងៀមមួយសន្ទុះគេយល់ក្នុងចិត្តថាតែយិនជឺគ្រាន់តែនិយាយឲ្យរួចពីមាត់តែប៉ុណ្ណោះគេមិនមានចិត្តណាកែលម្អដោយពិតប្រាកដទេហេតុនេះម៉ឹងជឺក៏និទានរឿងមួយឲ្យតែយិនជឺស្ដាប់មានបុរសម្នាក់តែងដើរលួចមាន់អ្នកស្រុកជារៀងរាល់ថ្ងៃមួយអ្នកជិតខាងម្នាក់ដឹងថាបុរសនេះជាអ្នកលួចមាន់របស់ខ្លួនគេមានក្តីខឹងសម្បាជាខ្លាំងកន្លងមកទៀតមានអ្នកភូមិម្នាក់បានទៅជួយដាស់តឿនបុរសជាចោរនោះថាការលួចទ្រព្យសម្បត្តិអ្នកដទៃគឺជាអំពើថោកទាបគួរឲ្យអាម៉ាស់បំផុតឯងលួចមាន់អ្នកស្រុកចាត់ទុកថាជាមនុស្សខ្វះសីលធម៌ហេតុនេះឯងត្រូវកែខ្លួនឲ្យបានល្អឡើងវិញហើយចាប់ពីពេលនេះទៅត្រូវឈប់ចេញទៅលួចមាន់គេទៀតក្រោយពីបានស្ដាប់ហើយបុរសលួចមាន់ក៏ឆ្លើយថាក៏ខ្ញុំដឹងថាខ្ញុំបានធ្វើខុសមែនឥឡូវនេះអញចេះទៅចោះខ្ញុំនឹងលួចឲ្យកាន់តែតិចជាងមុនពីមុនលួចរាល់ថ្ងៃឥឡូវនេះខ្ញុំនឹងលួចមួយខែម្ដងហើយលួចតែមាន់មួយទេដល់ឆ្នាំខាងមុខខ្ញុំនឹងឈប់លួចមែនទែនហើយដឹងច្បាស់ថាខ្លួនខុសបែរជាមានចេតនាបន្លាយពេលវេលាមិនព្រមកែប្រែភ្លាមមនុស្សប្រភេទនេះមិនត្រឹមតែមិនអាចលុបលាងកំហុសបាននោះទេគេកាន់តែធ្លាក់ទៅក្នុងកន្លងនៃអំពើអាក្រក់រហូតគ្មានទីបញ្ចប់ដោយសារតែការបន្ថែមអំពើបាបមកឲ្យខ្លួនកាន់តែច្រើនឡើងនោះឯងតាមឧទាហរណ៍ខាងលើប្រសិនបើទទួលស្គាល់ថាការលួចជាអំពើដែលមិនត្រឹមត្រូវក៏គួរតែឈប់ប្រព្រឹត្តជាដាច់ខាតកែប្រែខ្លួនជាបន្ទាន់ហេតុអ្វីត្រូវចាំដល់ឆ្នាំខាងមុខមនុស្សមិនមែនជាទេវតាណាមានអ្នកណាដែលមិនធ្លាប់ធ្វើខុសមិនមែនគួរឲ្យខ្មាស់ទេអ្វីដែលគួរឲ្យខ្មាស់នោះគឺការដែលដឹងថាខុសហើយនៅតែបំពានខុសដែលខុសហើយខុសទៀតថែមទាំងខំរកល្បិចគ្រប់យ៉ាងមកដោះសារបោកប្រាស់ទាំងខ្លួនឯងបោកប្រាស់ទាំងអ្នកដទៃម៉ៅឡៃអ្នកនិពន្ធម្នាក់បានទុកពំនោដ៏ល្អមួយថាសូមកុំមានការអៀនខ្មាស់នៅពេលទទួលស្គាល់កំហុសព្រោះការទទួលស្គាល់កំហុសបញ្ជាក់ឲ្យដឹងថាចាប់ពីពេលនេះទៅអ្នកឆ្លាតជាងមុនហើយធ្វើខុសមិនមានអ្វីគួរខ្មាស់នោះទេតែបើដឹងថាខុសហើយចេះកែប្រែខ្លួនជាមនុស្សថ្មីបង្កើតស្នាដៃថ្មីដែលត្រឹមត្រូវល្អធំធេងជាងមុនប្រសើរជាងធ្វើមនុស្សល្ងង់ដែលមិនព្រមកែប្រែ